ពលរដ្ឋមានចុងក្រោយបំផុតនេះគឺអាជ្ញាធរឃុំស៊ីធូស្រុកខ្សាច់កណ្ដាលរងចាំរងការចោទប្រកាន់ថាយកដីបឹងស្គរលក់ឲ្យអង្គការសិនទ្រីបាទពលរដ្ឋមានលម្អិតសូមស្ដាប់លោកម៉ែនសិជីតារីកាបាទសូមជួយអរគុណបាទរឿងនេះគឺថាគម្រោងអភិវឌ្ឍធ្វើស្រែប្រាំងមួយឆ្នាំ3ដងរបស់លោកសេងសាវីជាអង្គការក្រុមហ៊ុនសិនទ្រីបាទដែលមានផ្ទៃដី64ហិកតាបាទស្ថិតនៅក្រោយភូមិកំពង់លវាឃុំស៊ីធរស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលប៉ុន្តែគាត់បានលើកការលើកបលាលើកតនុបបាទលើកតនុបពាត់យកដីសាធារណៈរបស់រដ្ឋចំនួន9ហិកតា80អាបន្ថែមបាទបាទត្រង់ករណីនឹងហើយបានប្រជាពលរដ្ឋថាដីរបស់លោកអុកញ៉ាសេងចាវីនឹងមានតែ64ហិកតាទេបាទចុះឥឡូវមិនបានពាត់យកដី9ហិកតា80អាដែលជាដីបឹងរបស់ប្រជាពលរដ្ឋរកត្រីរកយកទឹកយកអីបង្កការផលនៅទីនោះបាទបាទប៉ុន្តែលោកអង្គការនោះបានឆ្លើយតបទៅប្រជាពលរដ្ឋថាដីចំនួន9ហិកតា80អានោះគឺគាត់បានទិញបាទគាត់បានទិញពីមេឃុំស៊ីធរ1ហិកតាពីក្រុមប្រឹក្សាឃុំ1ហិកតាពីស្មៀន1ហិកតាបាទបាទហើយសល់ប្រមាណជាដីរបស់ក្រុមដែលសរុប9ហិកតាបាទ80អាត្រង់ករណីនឹងហើយគេសួរថាដីបឹងក៏លោកមេឃុំមានសិទ្ធិគ្រប់គ្រងមហិតាបាទបាទលោកស្មៀតក៏មានមហិតាបាទលោកក្រុមប្រឹក្សាឃុំក៏មានមហិតាបាទអញ្ចឹងបានន័យថានេះគេទិញលក់ដោយស្ងាត់ស្ងាត់បាទបាទដោយអត់មានឯកសារទេបាទបើសិនជាថ្ងៃណារត់ដឹងរត់ដកហូតក៏យកទៅវិញទៅអ្នកដខាត់គឺលោកអុកញ៉ាសេងចាវីបាទទេបាទនឹងហើយអ្នកដែលចំណេញគឺមន្ត្រីរបស់រដ្ឋាភិបាលយើងហ្នឹងមន្ត្រីអ្នកក្រោមបាទអ្នកក្រោមជាតិបាទគាត់លក់ទៅគាត់ថាលក់ទៅព្រោះអត់មានកិច្ចសន្យាទេផងហ្នឹងបាទហើយថ្ងៃណារត់ត្រូវការរត់ដោះហូតទៅហើយបើថាបើពាក់ព័ន្ធឯកសារគតិយុត្តគឺពួកគាត់អត់មានទេអត់មានទេអត់មានដីដែរបើចង់ទិញទិញទៅបើឯងចង់ទិញខ្ញុំលក់របស់ខ្ញុំមានមហិតាពីគាត់ថាស្អល់ទេណារបស់ខ្ញុំពីព្រំនេះទេព្រំនោះអញ្ចឹងទៅបាទបាទបាទត្រង់ហ្នឹងហើយបានប្រជាពលរដ្ឋថាអាជ្ញាធរនាំគ្នាខុបខិតលក់ដីបឹងបឹងស្គរហ្នឹងបាទបាទបាទហើយតាមពិតលោកអង្គការហ្នឹងគាត់មានគម្រោងរបស់គាត់ហ្នឹងគាត់ធ្វើស្រែហ្នឹងគឺមួយឆ្នាំ3ដងគាត់មានរបស់គាត់មែនដី64ហិកតាបាទប៉ុន្តែដោយគាត់ឃើញគាត់ដោយឃើញថាដីហ្នឹងវានៅទំនេរបាទគាត់ក៏ចង់យកអភិវឌ្ឍបន្ថែមបាទហើយចូលអភិវឌ្ឍខាងគឺគាត់ត្រូវទិញពីមេឃុំមេភូមិពីស្មៀនពីប្រជាពលរដ្ឋខ្លះខ្លះហ្នឹងទៅបាទបាទប៉ុន្តែប្រជាពលរដ្ឋមួយចំនួនដែលមានជាចំណែកដែរនោះគាត់ថាគាត់អត់បានលក់ទេបាទបាទបាទហើយអញ្ចឹងហើយបានបែកធ្លាយនៅព័ត៌មាននេះអញ្ចឹងជាពលរដ្ឋសូមឲ្យអាជ្ញាធរមេតាទប់ស្កាត់ផ្ទៃបឹងនឹងធ្វើយ៉ាងណាឲ្យពួកគាត់នៅសល់បឹងខ្លះដើម្បីរកត្រីទៅបេះទៅគួនឬក៏ធ្វើអ្វីនៅលើបឹងហ្នឹងបាទបាទបាទកុំយកទៅលក់ឲ្យបុគ្គលដែលមានលុយហ្នឹងបាទហើយការចាប់ប្រកាន់ទាំងអស់នេះគឺទូទាស់ TNM มันអាចសុំការបកស្រាយពីលោកអុកញ៉ាសិនទ្រីបានទេដែរដោយសារអត់មានលេខទូរស័ព្ទហើយក៏សូមឲ្យលោកបណ្ឌិតម៉ៅវិរុនក្នុងនាមជាអាបាខេតនិងលោកប៊ុនផេងអាបាស្រុកសាច់កណ្ដាលមេត្តាជួយទប់ស្កាត់នៃការចាក់ដីចូលបឹងស្គរដើម្បីយកធ្វើប្រយោជន៍ឯកជននេះផងបាទអញ្ចឹងករណីនេះគឺលោកអង្គការគាត់បានទិញដីពីប្រជាពលរដ្ឋក្នុង1ហិកតា50ដុល្លារអូសុំទោស1ហិកតា20000រៀល20000ដុល្លារបាទគាត់ទិញថ្លៃដែរបាទប៉ុន្តែគាត់ទិញពីអាជ្ញាធរតែ9000ដុល្លារទេអញ្ចឹងបានន័យថាគាត់ទិញពីប្រជាពលរដ្ឋថ្លៃដល់ពេលទិញពីអាជ្ញាធរគឺតែ9000ទេគឺថោកជាងបាទអញ្ចឹងហើយបានលោកសេងសាវីគាត់ទិញដីនឹងយកទៅថាបើថ្ងៃក្រោយរដ្ឋត្រូវការគាត់ក៏ប្រគល់ឲ្យវិញទៅព្រោះដីជាដីបរដ្ឋបាទហើយអ្នកចំណេញគឺស្មៀនមេឃុំមេភូមិនិងក្រុមប្រឹក្សាឃុំទេដែលម្នាក់ម្នាក់មានសិទ្ធិគ្រប់គ្រងដីរបស់រដ្ឋមួយហិកតាមួយហិកតានោះបាទអញ្ចឹងសូមឲ្យលោករស់សំអល់មេឃុំស៊ីធរបាទមេត្តាពិនិត្យក្នុងករណីនេះផង
ថាតើរោការចាប់ប្រកាន់ដោយប្រជាពលរដ្ឋអះអាងដែរឬអត់ព្រោះឥឡូវនេះប្រជាពលរដ្ឋបាននិយាយច្បាស់ហើយថាលោកសេងចាវីនឹងគាត់មានផ្ទៃដីតែ64ហិកតាទេបាទចុះ9ហិកតា80អាទៀតគាត់បានមកពីណាបានមកពីណាបាទហើយឥឡូវនេះព័ត៌មានបានលេចចេញមកហើយថាគាត់បានទិញហ្នឹងគឺពីប្រជាពលរដ្ឋបាទនិងខ្លះពីមេឃុំមេភូមិនិងក្រុមប្រឹក្សាបាទបាទហើយពិបាកណាស់រឿងដីធ្លីពិបាកមែនតើអញ្ចឹងឯលោកប្រធានរឿងហ្នឹងគឺថាគាត់ទិញពីប្រជាពលរដ្ឋថ្លៃបាទបើព្រោះប្រជាពលរដ្ឋដីរបស់គាត់គ្រប់គ្រងអញ្ចឹងគាត់ទិញ1ហិកតា20000ណាមកតា20000បាទវ៉ាវស្មើនឹង2រៀលបាទ1ហិកតា20000បាទ2រៀលប៉ុន្តែបើគាត់ទិញពីក្រុមប្រឹក្សាទិញពីមេឃុំទិញពីស្មៀនអី1ហិកតាតែ9000នេះអូចុះព្រោះហ្នឹងទិញខ្សល់លក់ខ្សល់ទិញខ្សល់លក់ខ្សល់មែនបាទអញ្ចឹងមកគាត់ថាអត់មានឯកសារទេទិញយកយកទៅបើគាត់អ្នកវាយធារគាត់អ្នកសរសេរអីទាំងអស់នោះបាទអូលោកម្ចាស់ចឹងបងប្អូនគាត់ដើរច្អល់បាទគាត់ថានោះនៅសល់ឡៃនេះឡៃនេះឡៃនេះចឹងទៅបាទចាំបើលោកអញ្ញាហ៊ានយកក៏យកទៅបាទហើយលោកអញ្ញាគាត់ឆ្លើយគាត់ថាបើជាប់ដីគាត់ដែរចឹងគាត់គាត់ទំនប់យកបណ្ដោយបាទដល់មានរឿងអីបើអញ្ញាធរអ្នកលោកអីហ្នឹងបាទមិនណាប៉ឹងណាទៀតគេហៅថាខុបខិតគ្នាជាពាន់បាទលក់ដីបឹងស្គររបស់រដ្ឋទៅឲ្យឈ្មួញនឹងអស់លោកពិចារណាត្រឹមនឹងបានហើយយើងមិនបាច់និយាយអីច្រើនទេបាទបើរឿងប្រជាពលរដ្ឋលក់ពួកគាត់បានគ្រប់គ្រងគំកផផអញ្ចឹងរឿងរបស់គាត់ប៉ុន្តែក្នុងនាមយើងជាអាជ្ញាធរភូមិឃុំនេះបាទយើងមូលហេតុអីបាត់យើងលក់ដែរហ្នឹងបាទអញ្ចឹងសួរថាបើនៅក្នុងរដ្ឋធម្មនុញ្ញបានចែកច្បាស់លោកបរាបាទភ្នំបឹងបួរព្រៃរ៉ែឬលើដីក្រោមដីទន្លេគឺជាសម្បត្តិរបស់រដ្ឋមានអ្នកណាមួយមានសិទ្ធិគ្រប់គ្រងទេបាទមានអ្នកណាមួយមានសិទ្ធិកាន់កាប់ទេបាទមានតែរដ្ឋមួយគត់ដែលអាចធ្វើអនុបច្ចោកឬក៏ធ្វើវិនិយោគឬក៏លក់ទៅឲ្យក្រុមហ៊ុននេះក្រុមនោះបាទទេដែលមានសិទ្ធិចោះរឿងអីលោកជាមន្ត្រីថ្នាក់ក្រោមជាតិសោះត្រឹមតែអំណាចប៉ិនកញ្ចក់ដៃសោះតែលក់ដែរបាទបាទវាអត់ត្រឹមតែទេអត់ត្រឹមតែបាទអត់ត្រឹមតែតែជាគាត់ក៏រីគុណទេណាមិនមែនទូទស្សនអមរីគុណទេបាទបាទបាទហើយជំរាបជាសាធារណៈផងលោកមានសិទ្ធិខ្ញុំជឿថាលោកមានសិទ្ធិមានសិទ្ធិយ៉ាងម៉េចមានសិទ្ធិការពារបាទមានសិទ្ធិថែរក្សាបាទអានឹងលោកមានសិទ្ធិប៉ុន្តែលោកមានសិទ្ធិលោកក៏អត់មានទេបាទសូមជំរាបឲ្យច្បាស់វាដូចយ៉ាងចឹងឲ្យមន្ត្រីបរិស្ថានមន្ត្រីអីគេការពារព្រៃបាទមិនគេហៅអភិរក្សបាទព្រៃឈើបាទអភិរក្សអភិរក្សបាទបាទអភិរក្សអីលោកអើយលោកនៅនោះមណ្ឌលគិរីអភិរក្ស1000ហិកតាជាងអភិរក្សនិងអភិរក្សស្អីទេនិយាយទៅដូចហួសហេតុពេកចង់បានដីហួស